សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអាប់ដេតរឿងគ្រូកីឡាជំនាញបង្វឹកឆ្កែដល់ល្បីនៅកម្ពុជាស្ថិតនៅក្នុងភាពសង្គ្រោះបន្ទាន់ក្រោយពីជួបគ្រោះថ្នាក់ចរាចរណ៍លោកហិនរតនាគ្រូកីឡាដល់ល្បីនៅក្នុងប្រទេសកម្ពុជាដែលបានវិវត្តខ្លួនខ្លាំងទៅជាគ្រូបង្វឹកឆ្កែពូជធំធំឲ្យចេះហាត់គ្រឿងញៀនរហូតមានការទទួលស្គាល់ស្នាដៃនោះនៅតែស្ថិតនៅក្នុងសភាពធ្ងន់ធ្ងរនៅឡើយដោយលោកកំពុងស្ថិតនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ហើយអាចនឹងមានគ្រោះថ្នាក់ផងប្រសិនបើខ្វះការជួយជ្រោមជ្រែងជាថវិកានាពេលនេះយ៉ាងណាមិញគេឃើញបណ្ដាសប្បុរសជនបានចេញមកធ្វើសកម្មភាពជួយរៃអង្គាសថវិកាជួយដល់លោកបើទោះបីជាមិនទាន់ដឹងថាតើថវិកានោះគ្រប់ចំនួនអាចជួយសង្គ្រោះលោកឲ្យប្រសើរឡើងបានឬមិនបាននោះទេគណៈដែលការជួយសង្គ្រោះបន្ទាន់នៅក្នុងប្រទេសថៃត្រូវគេដឹងថាត្រូវចំណាយខ្ពស់លោកហិនរតនាត្រូវរថយន្តមួយបុកពេញទំហឹងហើយជ្រុលលឿនកិនបន្ថែមទៀតបណ្ដាលឲ្យលោករងរបួសយ៉ាងធ្ងន់ធ្ងរត្រូវបញ្ជូនទៅព្យាបាលនៅក្នុងប្រទេសថៃបងថ្លៃរបស់លោកហិនរតនាគឺលោកក្លែងសុកបានរៀបរាប់នៅក្នុងសន្និសីទកាសែតកាលពីព្រឹកថ្ងៃទី17ខែកញ្ញាឆ្នាំ2018បាននិយាយថាប្អូនប្រុសរបស់លោកគឺជាកូនខ្មែរនិងធំដឹងក្តីនៅអាមេរិកគឺជាគ្រូបង្វឹកសុណក់ដ៏ល្បីរបស់កម្ពុជារហូតមានការទទួលស្គាល់ក្នុងកម្រិតអន្តរជាតិលើជំនាញនេះផងដែរលោកជួបគ្រូថ្នាក់ចរាចរណ៍កាលពីថ្ងៃទី25ខែសីហាឆ្នាំ2018ដោយរថយន្តបុកនិងកិនបន្ថែមជាមូលហេតុនាំឲ្យរងរបួសធ្ងន់ធ្ងរត្រូវដឹកទៅព្យាបាលនៅក្នុងប្រទេសថៃគិតមកទល់មកនេះមានការអះអាងថាការចំណាយលើការព្យាបាលលោកគឺអស់រង្វង់ពី8ទៅ10ម៉ឺនដុល្លារហើយទើបធ្វើឲ្យលោកប្រឈមនឹងការលំបាករឿងអស់ថវិកាក្នុងការព្យាបាលក្នុងនោះគ្រួសាររបស់លោកទាំងមូលក៏បានប្រកាសថាឈានមកដល់ដំណាក់កាលអស់លទ្ធភាពដើម្បីបន្តការព្យាបាលលោកហិនរតនាទៀតហើយដោយសារតែសភាពកិនរបស់រថយន្តក្នុងពេលគ្រោះថ្នាក់ធ្វើឲ្យលោកបាក់ឆ្អឹងច្រើនអន្លើដែលទាមទារឲ្យចំណាយច្រើនទៀតដើម្បីសង្គ្រោះលោកជ័យសិលាដែលត្រូវគេស្គាល់ថាជានាយកប្រតិបត្តិនៅក្នុងក្រុមហ៊ុនសបាយបានអះអាងថាលោកនឹងចេញធ្វើយុទ្ធនាការប្រមូលថវិកាជួយដល់លោកគ្រូកៃឡាផ្នែកបង្វឹកសុណក់រូបនេះដោយលោកនិយាយថាគឺជារឿងសង្វេគណាស់ប្រសិនបើលោកហិនរតនាត្រូវធ្លាក់ខ្លួនពីការឬមានគ្រោះថ្នាក់ដល់ជីវិតដោយសារតែអស់លទ្ធភាពក្នុងការព្យាបាលលោកថាយុទ្ធនាការដែលខ្លួននឹងក្រុងធ្វើនេះមានឈ្មោះថាស៊ូស៊ូដោយលោកប្រកាសថានឹងអំពាវនាវឲ្យមហាជនបរិច្ចាគជួយដល់លោកខណៈដែលទឹកប្រាក់របស់មហាជនដែលជួយដល់លោកមានចំនួនប៉ុន្មានរូបលោកនិងក្រុមហ៊ុនជាដៃគូក៏នឹងបរិច្ចាគឲ្យស្មើនឹងពីរភាគបន្ថែមដើម្បីឲ្យចំនួននោះបានច្រើនលោកឧទាហរណ៍ថាបើអ្នកអាណិតលោកចូលរួមវិភាគទាន1ដុល្លារនោះនឹងបាន2ដុល្លារបន្ថែមទៀតពីក្រុមហ៊ុនរបស់លោកធានាគេជាដៃគូដែលមានន័យថាមហាជនជួយលោកតែ1ដុល្លារតែលោកហិនរតនាទទួលបាន3ដុល្លារលោកប៊ិនដេវីននាយកប្រតិបត្តិការធនាគារមួយដែលបានចាប់ដៃនឹងគម្រោងការយុទ្ធនាការនេះបានអះអាងថាលោកនឹងស្វែងរកថវិកាឲ្យបាន 15,000 ដុល្លារជួយដល់លោកហិនរតនាសម្រាប់ការព្យាបាលក្នុងជំហានដំបូង
ហើយប្រសិនបើគ្រូកីឡាដែលល្បីខាងបង្វឹកឆ្កែរូបនេះនៅតែមានការប្រឈមខ្វះខាតនោះលោកនឹងធ្វើការពិចារណាពីរឿងមួយជួយរៃអង្គាសថវិកាលោកជួយបន្ថែមលោកថាយុទ្ធនាការនេះនឹងតម្រូវឲ្យអ្នកអនុស្សរឡាញ់លោកវេជំនួយចូលនៅក្នុងគណៈនៃវិងលេខ005436601ដែលជាគណៈនៃរបស់លោកហិនរតនាដោយផ្ទាល់ដើម្បីឲ្យលោកមានថវិកាក្នុងការព្យាបាលបន្ត